ព្រៃមាត់ចិត្តិមេត្រីបណ្ដិញព្រះសង្ឃទាំងអស់ចេញពីវត្តមួយនៅថៃក្រោយព្រះសង្ឃ៤អង្គធ្វើតេះមានសារតិញ្ញាណបាទមកព្រះសង្ឃទាំងអស់នៅក្នុងព្រះពុទ្ធសាសនាតូចមួយនៅប្រទេសថៃមកត្រូវបានបណ្ដិញចេញដោយសារតែធ្វើតេះរកឃើញសារតិញ្ញាណបាទ បាទប្រសងបួនអង្គរួមទាំងប្រជាពតិការផងត្រូវបានគេធ្វើតេស្តឃើញមានសារធាតុមេតាមវីតាមីនបាទនៅខេត្តផេតឆបុនបាទភូមិខាងជើងប្រទេសបាទនេះបើយោងតាមមន្ត្រីថៃម្នាក់អឺឈ្មោះបាទដែលមានឈ្មោះថាប៊ុនឡាត់បាទប៊ុនឡាត់ឋានថាផៃ មកឋានឋតថៃឋផៃបាទថ្លែងប្រាប់ទៅទីភ្នាក់ងារសាពរដើមៀន ASF P បាទលោកបញ្ជាក់ថាព្រះសង្ឃទាំងនោះមកត្រូវបានគេបញ្ជូនទៅកាន់ clinic សុខភាពដើម្បីទទួលការស្ដារនីតិសម្បត្តិបាទការឆ្មေါធ្វើតេស្តរកសារធាតុញាននេះកើតឡើងបាទចំពេលដែលមានយុទ្ធនាការទប់ស្កាត់ការជួញដូរគ្រឿងញៀន បាទព្រះសង្ឃទាំងនោះត្រូវបានកិរិការថាត្រូវបានយកចែងពីវត្តបន្ទាប់ពីប៉ូលីសធ្វើចេះទឹកនោមកាលពីថ្ងៃច័ន្ទកន្លងទៅបាទបរោះបួននាក់មានសារៈទិដ្ឋញៀនបាទលោកប៊ុនឡាតអឺប៊ុនឡាតទីនអឺថាប់ថៃបាទថ្លែងដូចនេះថាឥឡូវនេះបាទវត្តនោះគ្មានព្រះសង្ឃឡើយបាទហើយអ្នកភូមិនៅក្បែរវត្តប្រួយបារម្ភថា oke มันអាចធ្វើពិធីបន់នាមមួយបាននោះទេបាទប៉ុន្តែលោកនាយថាមន្ត្រីក្នុងតំបន់បានស្វែងរកចំណួយពីចៅអធិការវត្តក្នុងស្រុកដែលបានសន្យាថានឹងចាត់បាទព្រះសង្ឃថ្មីមួយចំនួនទៅព្រះវិហារនៅក្នុងស្រុកបងសំផាន់បាទក្នុងគោលបំណងដើម្បីដោះស្រាយកង្វល់របស់អ្នកគ្រប់ពជា បាទសូមបញ្ជាក់ថាក្នុងរយៈពេលប្រហែលឆ្នាំចុងក្រោយនេះបាគ្រឿងញៀនមេតាមីនវីតាមីនបានក្លាយជាបញ្ហាដ៏ចំបងនៅក្នុងប្រទេសថៃបាថៃជាចំណុចឆ្លងកាត់ដ៏សំខាន់សម្រាប់ឆ្នាំមេតាមីនគ្រឿងញៀនទាំងនោះបានហូរចូលថៃពីប្រទេសមីយ៉ាន់ម៉ាបាដោយឆ្លងកាត់ប្រទេសឡាវ បាទអរគុណសម្រាប់ការចូលរួមទេសនារបស់ប្រិមត្តពុកម៉ែបងប្អូនបាទសម្រាប់បន្តបន្ទាប់នេះគឺបញ្ចប់ត្រឹមតែប៉ុនេះបាទសូមជួបលាជួបគ្នានៅវីដេអូក្រោយៗទៀតបាទ